ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅអឹមរចនាក្រសួងមហាផ្ទៃថាមន្ត្រីខាតខ្លះត្រូវដកតំណែងដោយសារគងត្រូលជជុះថៃខាត់ខ្លួនពលករខ្មែរខុសច្បាប់ចិត្ត7រយនាក់បញ្ជូនត្រឡប់មកកម្ពុជាសាលារដ្ឋាភិបាលបានបញ្ចប់សំណងដល់អ្នកភូមិបង្កក់ជាស្ថាពរហើយចាប់ពីពេលនេះតទៅអាមេរិកចង់ឲ្យកូរ៉េខាងត្បូងចេញថ្លៃ1000លានដុល្លារសម្រាប់ប្រព័ន្ធការពារមីស៊ីលប៉ុន្តែកូរ៉េខាងត្បូងបដិសេធក្រុមប្រទេសអាស៊ានបារម្ភពីការសាកល្បងនុយក្លេអ៊ែរនិងការ
ជាប្រមានសារជាថ្មីម្ដងទៀតកាលពីថ្ងៃម្សិលមិញចំពោះបញ្ហាគនត្រូលចុះដែលជំរិតទាប្រាក់ពីប្រជាជនយ៉ាងអនាធិបតីជាការប្រមានដែលរដ្ឋមន្ត្រីក្រសួងហបតេសង្កត់ធ្ងន់ធ្ងរថានឹងប្រើប្រាស់វិធានការច្បាប់តែម្ដងចំពោះថ្នាក់ដឹកនាំខេត្តក្រុងនិងស្រុកទន្ទឹមគ្នានេះអ្នកនាំពាក្យក្រសួងហបតេបានអះអាងថាមន្ត្រីថ្នាក់ខេត្តក្រុងនិងស្រុកមួយចំនួនត្រូវបានដកដំណែងដោយសារតែបញ្ហាគនត្រូលចុះនេះដែរយើងស្ដាប
ចៅហ្វាយខេតក្រុងនិងស្រុកមួយចំនួនត្រូវបានរដ្ឋាភិបាលសម្រេចដកចេញពីដំណែងនិងផ្លាស់តួនាទីអ្នកនាំពាក្យរូបនេះមិនបានបញ្ជាក់ពីចំនួនចៅហ្វាយខេតណាឬក៏ចៅហ្វាយក្រុងរូបណានោះទេដែលត្រូវបានដកចេញពីដំណែងប៉ុន្តែលោកបានអះអាងថាមានតាំងពីមន្ត្រីស្រុករហូតដល់ចៅហ្វាយខេតដែលក៏ខ្លួនចំពោះបញ្ហាគ្រប់គ្រងជាជួរនេះយ៉ាងណាក៏ដោយគេសង្កេតឃើញថាចៅហ្វាយខេតក្រុងមួយចំនួននៅក្នុងអាណត្តិទី5នេះត្រូ
ថ្នាក់ក្រុងរូបណាដែលនៅតែបន្តឲ្យមានកងត្រួតជាជុះចម្រិតទីលុយ២ប្រជាពលរដ្ឋយ៉ាងអនាធបតីលោកសូខេងបានដាក់បញ្ជីឲ្យគណៈបញ្ជាការឯកភាពគ្រប់ថ្នាក់ត្រូវលុបបំបាត់ឲ្យបានដាច់ខាតនៅប៉ុស្តិ៍ត្រួតពិនិត្យយ៉ាងអនាធបតីដែលមិនស្របច្បាប់នៅក្នុងភូមិសាស្ត្ររបស់ខ្លួននិងត្រូវមានការទទួលខុសត្រូវខ្ពស់ចំពោះរដ្ឋាភិបាលក្នុងករណីដែលមានការឡើងនៅប៉ុស្តិ៍ត្រួតពិនិត្យដែលមិនស្របច្បាប់
ដែលមានកម្លាំងចម្រុះសម្រាប់ប្រតិបត្តិការនៅពេលដែលមានបញ្ហាអនាធិបតេយ្យកើតឡើងលោកគីសុភ័ក្របានលើកឡើងថាការប្រមានពីរដ្ឋមន្ត្រីក្រសួងហត្ថលេខានេះ គឺជាការក្រានរំលឹកយ៉ាងច្បាស់លាស់មួយរបស់រដ្ឋមន្ត្រីចំពោះបញ្ហាអសកម្មស្ដីពីគ្រប់គ្រងជជុះនេះសូមបញ្ជាក់ផងដែលថាបញ្ហាគ្រប់គ្រងជជុះនៅកម្ពុជាដែលបានទាមទារលុយពីប្រជាពលរដ្ឋយ៉ាងអនាធិបតេយ្យគឺជាបញ្ហារ៉ាំរ៉ៃមួយដែលរដ្ឋាភិបាលកម្ពុជាអប្រជាប្រិយភាពនៅក្នុងការលុបបំបាត់ឲ្យបានលោកសនជ័យប្រធានសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាបានអះអាងថា បញ្ហាអំពើពុករលួយការបាក់ដៃពីថ្នាក់លើគឺជាអ្វីដែលធ្វើឲ្យគ្រប់គ្រងជជុះនេះនៅតែបន្តបឺតឈាមពីប្រជាពលរដ្ឋនិងអ្នករកស៊ីដើម្បីលុបបំបាត់បញ្ហាទាំងអស់នេះអ្នកជំនាញបានស្នើឲ្យរដ្ឋាភិបាលត្រូវតែបង្កើតឲ្យមានយន្តការស្អាតស្អំនៅក្នុងការឡើងកាន់តំណែងដោយមិនមានបងប្រាក់ជាថ្នូរនោះទេហើយក៏ត្រូវលុបបំបាត់វប្បធម៌អន្តរកម្មពីអ្នកមានអ្នកមានអំណាចនិងអ្នកនយោបាយលើកិច្ចការអនុវត្តច្បាប់ដូច្នេះ ទើបលោកបំបត្តិបានបញ្ហាគងត្រូលជជុះដែលកំពុងរ៉ាំរ៉ៃនិងបានទាញទម្លាក់ប្រជាប្រិយភាពនៃគណៈបកកណ្ដាលអំណាចនាពេលបច្ចុប្បន្ននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃសុក្រនេះបានដឹកនាំគណៈប្រតិភូជនខ្ពស់ទៅចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី30នៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនក្រោមមូលបត្ររួមគ្នាជាដៃគូដើម្បីផ្លាស់ប្ដូររួមចំណែកជាមួយពិភពលោកកិច្ចប្រជុំនោះនឹង
ដែលបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយបញ្ហាសន្តិភាពនិងសេរីភាពក្នុងតំបន់និងពិភពលោកដែលកិច្ចប្រជុំនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី 25 ខែមេសាស្អែកនេះ លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីម្សិលមិញបានចាក់ចេញពីប្រទេសកម្ពុជាហើយដើម្បីបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកនៅលើទំព័រ Facebook ផ្លូវការលោកកឹមសុខាបានគូបញ្ជាក់ថានៅក្នុងដំណើរទស្សនកិច្ចនេះលោកនឹងមានជំនួបជាមួយមន្ត្រីសំខាន់ៗនៃរដ្ឋបាលលោកដូណាល់ត្រាំព្រមទាំងសមាជិករដ្ឋសភាប្រសិទ្ធិអាមេរិកនៅរដ្ឋធានីវ៉ាស៊ីនតោនប្រធានបក្សប្រឆាំងរូបនេះក៏ក្រុងជួបជាមួយពលរដ្ឋខ្មែរ
ដោយក្រុមសារនៃការបំភ្លឺរបស់លោកស្រីទៅកាន់តុលាការយ៉ាងណានោះត្រូវរក្សាទុកជាការសម្ងាត់ខណៈរឿងក្តីនេះស្ថិតនៅក្នុងដំណើរការស៊ើបសួរនៅឡើយក្រៅពីលោកស្រីមួយសុខហួរតំណាងរាជរបស់បព្វប្រឆាំងម្នាក់ទៀតគឺលោកឡុងរីក៏ត្រូវបានកោះហៅទៅសាកសួរក្នុងនាមជាសាកសីផងដែរដោយលោកបានអញ្ជើញទៅតាមនាយកាកោះហៅរួចហើយកាលពីម្សិលមិញ ពលករខ្មែរប្រមាណ7រយនាក់ត្រូវបានក្រុមតម្រួតថៃនិងទីហ៊ានឈុតខ្មៅចាប់ឃាត់ខ្លួនក្រោមហេតុផលថាពលករខ្មែរទាំងនោះធ្វើការងារនៅក្នុងប្រទេសថៃមិនស្របច្បាប់នេះបើតាមការចុះផ្សាយរបស់គណៈទំព័រអគ្គស្នងការនគរបាលជាតិពលករខ្មែរទាំងនោះត្រូវបានអាជ្ញាធរថៃរកឃើញតាមចំការដំឡូងចំការពោតនិងចំការមាននៅក្នុងទឹកដីនៃប្រទេសថៃសឹងភារៈជួនព័ត៌មាន ពីហតុពរបស់កាក់ស្នងការនគរបាលជាតិបានដកស្រង់របាយការណ៍ជាផ្លូវការដែលទូរទស្សន៍ប៉ុស្តិ៍លេខ8របស់ថៃបានចាប់ផ្សាយថានៅថ្ងៃទី26/6ខែមេសាឆ្នាំ2007វេលាម៉ោង4ល្ងាចលោកមេបញ្ជាការតម្រួតខេត្តស្រះកែវបានចុះទៅកាន់ចំណុចទីលានសាលាស្រុកវាងណាងរនក្នុងខេត្តស្រះកែវបន្ទាប់ពីកម្លាំងបានប្រមូលពលករខ្មែររាប់រយនាក់យកមកគ្រប់គ្រងនៅទីតាំងខាងលើនេះប្រភពដដែលបានឲ្យដឹងថាកិច្ចប្រតិបត្តិការនេះធ្វើឡើងដោយក
ដែលធ្លីនៅតំបន់បឹងកក់ដែលជាចំនួនរ៉ាំរ៉ៃជាង10ឆ្នាំកន្លងទៅហើយនេះបានបិទបញ្ចប់ជាស្ថាពរហើយនេះបើតាមការអះអាងរបស់សាលារីធិរំពេញនៅក្នុងសន្និសីទសាព័ត៌មានមួយកាលពីថ្ងៃម្សិលមិញជាលទ្ធផលនៃការដោះស្រាយពលរដ្ឋប្រមាណ4000គ្រួសារដែលរស់នៅក្នុងតំបន់បឹងកក់នោះព្រមទទួលយកការផ្ដល់ជូនសំណងពីសាលារីធិរំពេញខណៈមានតែពលរដ្ឋ7គ្រួសារប៉ុណ្ណោះបានបដិសេធក៏ប៉ុន្តែសាលារីធិរំពេញបញ្ជាក់ថាគ
ទីនេះលោកថាជាការពិតបញ្ហាចំនួនដីធ្លីនៅតំបន់បឹងកក់នេះបានអូសបន្លាយរាប់ឆ្នាំមកហើយហើយគ្រាន់តែចំនួនពិភាក្សានេះពេលកន្លងមកនោះគឺមិនតិចជាង 20 ឆ្នាំក្នុងសន្និសីទសាព័ត៌មានកាលពីថ្ងៃប្រហែលម្សិលមិញដែរលោកឃុងស្រេងអភិបាលរងរាជធានីភ្នំពេញបានលើកឡើងថារហូតមកដល់ពេលនេះទំនាស់ដីធ្លីនៅតំបន់បឹងកក់នៅសល់តែប្រជាពលរដ្ឋចំនួន 7 គ្រួសារទៀតតែប៉ុណ្ណោះដែលត្រូវដោះស្រាយបញ្ចប់នៅក្នុងឆ្នាំ 2017នេះចំណែកប្រជាពលរដ្ឋមួយចំនួនទៀតដែលតែងតែតវ៉ាតាមទីសាធារណៈនោះគឺមានមួយចំនួនធំទទួលបាននៅការដោះស្រាយទទួលបាននៅបានកម្មសិទ្ធិដីធ្លីនិងដីសំណង
หรือปะป้อดาสเนตตี
ទន្ទឹមនឹងនេះកញ្ញាបូសុភាតំណាងអ្នកភូមិបឹងកក់វិញបានលើកឡើងថាការសម្រេចចិត្តបិទបញ្ចប់បញ្ហានេះឃ្លីនេះវាជារឿងអយុត្តិធម៌ណាស់ហើយវាជាការបិទបញ្ចប់របស់សាលាក្រុងតែម្ខាងប៉ុណ្ណោះអ្នកទាំងប្រាំពីរគ្រួសារនិងប្រើក្រុមមជ្ឈបាយដើម្បីតវ៉ាទៅទៀតពីព្រោះដីដែលសាលាក្រុងផ្ដល់ជូនគឺមានត្រឹមតែពាក់កណ្ដាលនៃដីរបស់ពួកគាត់ដែលមានស្រាប់ប៉ុណ្ណោះដូច្នេះពួកគាត់មិនអាចទទួលយកបាននោះទេយ
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាសម្រាប់អនុវត្តនូវគម្រោងអភិវឌ្ឍន៍តំបន់បឹងកក់មកម្លេះ យើងផ្ដាមព័ត៌មានអន្តរជាតិនៅកូរ៉េខាងត្បូងរដ្ឋាភិបាលទីក្រុងសេអ៊ូលនៅថ្ងៃសុក្រនេះបានច្រានចោលសំណើរបស់ប្រធានទៅប្រទេសអាមេរិកដែលចង់ឲ្យសេអ៊ូលចេញថ្លៃ1000លានដុល្លារសម្រាប់ប្រព័ន្ធការពារមីស៊ីលប្រព័ន្ធការពារមីស៊ីលថាដែលកំពុងតែដំឡើងនៅកូរ៉េខាងត្បូងដើម្បីការពារការគំរាមកំហែងពីកូរ៉េខាងជើងកូរ៉េខាងត្បូងបានលើកឡើងពីកិច្ចព្រមព្រៀងជាមួយអាមេរិកកន្លងមកថាខ្លួននឹងផ្ដល់ទីតាំងដើម្ប
bông thà, khmien ca plap đô nà mũi, lửa ca prom priêng đàl miên nịt tì. Krom bánh đà bà tê a dên, bàn bằng hành bì ca prôi bà rõm dàng khlang khla châm phu ca xa lạ bông à vụt nư khlẻ, nâng ca bánh mi xil bà lý tích rà bò kore khẳng chừng, khả nạ đàl prom mô ca tuốt nây bà tê tàng đọc. จูประชุมคณะนักนงตีกรงมานิลประเทศฟิลิปปินส์ในไทยสกนิการปฏิบัติรอบนี้เพื่อล้างตามรอยยะปงเรียงสิกในทางการรวมได้ตรวจบานสับไซในไทยนี้จำเป็นได้รัฐมนตรีการบริเตสโคเรคังเชียงลูกรียงโฮโซเซลิกัดดอกกำรอมวยพยาธิการอักเกะเลขาธิการอาเซียนในขนงลิขิตนุลูกรียงโฮบานบัญชีอัมพีสถานพิพย์พอยสุ้ยในอุปถัมภ์เกาหลีในนักตะเพียบในการประตูสังเกตุในเกาหลีได้อ่านในการล้างโดยซาไต้สักคำพิพย์ระบอบ อเมริกเมียนประยชน์เอาไว้หนึ่งเตอร์ประชังเช่นดาวกำปองแต่สร้างสร้างไอกระต่อเพื่อกี้ก็สปันนิมิตในขนมสมบัติเช่นทางตะบงโปรธาคมีนเอาไว้ดัลอาตุบเช่นมันเตนี่คือจิกาอ้างระบาดโลกโดยตักเตะประเทศในทวีปฟิลิปปินส์ในมุ่ยไทยบนบาร์กิจประชุมกัมพูชาเซียนดัลฟิลิปปินส์ทัวร์จิมจับเตะประมอกดังนองฟิลิปปินส์บันเชียร์รุ่ยไฮทาโลกหนึ่งมันปรากิจประชุมอาเซียนจีเวติกาดัสัมพีเตลเช่นดัลกำปองชโลจิมวยประเทศสมาชิกอาเซียนมุ่ยจำนวนขนมจุ่ม ลูดันตึกในสมบัติเช่นขังตะบงตีสมศักดิ์เชียงบุพาประเทศในทวีปฟิลิปปินส์ลูกด้วยจากเตะบานมหาธาลูกชีประเทศในทวีปใดได้เจ้ายุสธานกาโต้ตุลประชังตะลึงเช่นในปีนี้คือขมิ้นบานประหยัดหนึ่งตีประเทศในทวีปฟิลิปปินส์บานในยีซาจะทำไมมาลองติดทางเกมันอาจตุบจบฉันได้กำปองสร้างซองก็สปะนิมิตในสมบัติเช่นขังตะบง อเมริกาบรรจุที่กรงเปกังท่ากับปุ้งตาลมลุกบอมปินสร้างซ่องมูลฐานต่อเนื้อประจุก้อนในขนมสมบัติเช่นกันตัวบงได้ปฏิบัติน้ำฟิลิปปินส์มาเลเซียหนึ่งไต้หวันกับปุ้งแต่เตรียมเตี๋ยจีตักได้จำนวนดอกบักลุนฟิลิปปินส์ในขนมอันนาดรถถ่ายไปบาโมนดอกบักประเทศในตะไบอากิโนทลอบบานดังเช่นเตอร์ตุลาการยาคันดานอันตรายจิตในที่กรงและเอ็มดองหรือไฮก็ปันตายเพื่อสลับปีประเทศในตะไบมุน โลกดุยจากเตะดัดใบขนงดัดสัมปันนำมืออเมริกบานเงี่ยมกเจ้าสมรองจับได้จมูกหนึ่งชั้นเจตโนตัวหนึ่งจมนุ้ยหายหนังเกิดพร้อมเพรียงดัดโดปิจิกรรมรอบเลี้ยดดลาสำหรับประมุกดอกนอนฟิลิปปินส์ปัจจุบันกลมฮอตและตุลเลอร์ประเทศมหาอำนาจโดยจีอเมริกได้เหมือนบานทุบสกัดชั้นมันเอาปุ่งริดดันเบตตี้ในสมบัติเช่นขังตะบงต้านนนาดัดอาจทุบสกัดชนะชั้นปุ่ยยังรึกือเมียนแต่อเมริกเตะดัดอาจฝึกบาน ก็ปัญหาหารไว้บัญชีอเมริกบรรดาตัวเอเจนต์ฝึกมันหรือฮอตดอสสับไงนี่ตามสมได้ระบบประเทศในทวีปฟิลิปปินส์อเมริกกลัวแต่ปลายในเวชบังดำใบทุบสกัดสกามอภิปรุงฤทธิ์ตึกได้ระบบเช่นตั้งแต่ปีประมาณชั่วโมงมาเลยเมื่อเป็นเตี้ยในขนมเนียมเชียร์มาจากเตี้ยตัวตัวใกล้ประชุมกัมพูชาเซียนในจังสัปดาห์นี้ในที่กรงมานิลประมุกดอกน้องฟิลิปปินส์บานบัญชีท่าสำนมเรื่องจมลุ่นในสมุดจังคังทวงนั่งมันแม่นเชียร์ระเบียบเวรยะในขนมใกล้ประชุมกัมพูชาเซียนอุตี ตามประมุขดังนองฟิลิปปินส์ในขนมใกล้ประชุมกัมพูชาเกี่ยวกับการแต่อ้ายเรื่องยีปีกรอมปฏิบัติได้หนึ่งเทเนียสไรเพียบในจราจรห้อยหนังกาห่าวห้าวในเลือดดันตักสมบัติเช่นขังตะบงสำหรับแนวจำนวนมือจำนวน
ប្រទេសចិនដែលបានផ្ដល់កំណត់ឲ្យចងក្រងក្រមប្រតិបត្តិតាំងតែពីដល់ 15 ឆ្នាំមកហើយបានយកលេសពន្យាពេលដើម្បីគ្រប់គ្រងសាងសង់កោះសប្បនិម្មិតនៅសមុទ្រចិនខាងត្បូងដោយមិនខ្វល់ទៅនឹងការទាមទាររបស់ប្រទេសអាស៊ីដទៃទៀត នៅថ្ងៃទី23ខែមេសាម្សិលមិញដោយមកពីចុះអាត់ថ្លាំងនៅវាឆ្លប់ការរុស៊ីពេលបើកលើផ្ទៃទឹកសមុទ្រខ្មៅមិនឆ្ងាយប្រមាណ2ឆ្នេរប្រទេសទូគីស្រាប់តែលិចទៅមកពីបុកដោយកប៉ាល់ដើរដោយក្រុមទង្ជាតប្រទេសតូហ្គោដែលដឹកបក្សសុសាត់សំណាងល្អដល់ពេលអាសន្នអន្តរក្រុមនោះក្រុមអ្នកបើកបររបស់នាវារុស៊ីមានគ្នាចិត្ត8នាក់ត្រូវបានសង្គ្រោះដោយកប៉ាល់ទូគីដែលបានអន្តរាគមន៍ទាន់ពេលវេលាភ្លាមនោះលោកនាយរ
ដោយសារតែការបោះឆ្នោតនៅក្នុងស្នូកនីវីនោះមានការប្រែប្រួលខ្លាំងនៅក្នុងស្នូកនីវីនោះមានការបោះឆ្នោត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 នៅក្នុងស្នូកនីវីនោះមានការ
ជាការកត់សម្គាល់កប៉ាល់ដើរក្រុមទងជាតិប្រទេសតូហ្គោដែលផ្ទុកទៅដោយប៉ាសូសាត់បានរងការខូចខាតតែបន្តិចបន្តួចប៉ុណ្ណោះហើយក៏អាចបន្តដំណើរទៅទៀតនាវារុស្ស៊ីដែលលេចនឹងមានឈ្មោះថាលីម៉ាន់បានចូលខ្លួនទៅក្នុងសមាសភាពកងនាវារុស្ស៊ីដែលប្រចាំនៅសមុទ្រខ្មៅតាំងពីឆ្នាំ 1979 វាអាចបើកទៅចំណាយដល់9,700 ម៉ៃលក្នុងមួយខែមួយខែមាននាវាយោធារុស្ស៊ីរាប់សិបគ្រឿងបើកឆ្លងកាត់ដៃសមុទ្របូស្វ័រទៅកាន់ឆ្នេរប្រទេសស៊ីរីក៏ដូចជាបើកត្រឡប់មកវិញយ៉ាងឲ្យមានការចាប់អារម្មណ៍ពីខាងបណ្ដាជនក្រុងអ៊ីស្តង់ប៊ុលទូពីចលនាត្រល់នៃក្បួននាវារុស្ស៊ីនេះត្រូវគេប្រសិទ្ធិនាមក្រៅផ្លូវការថាស៊ីរីអិចប្រេស ដឹកស្បៀងជាបន្តទៅគុតគង់ឧបត្ថម្ភដល់កងកម្លាំងរបស់មូស្គូដែលវត្តមាននៅស៊ីរីដើម្បីគ្រប់គ្រងរបបលោកប្រធានាធិបតីបាសារអាល់អាសាដអនុសញ្ញាចុះនៅក្រុងមុងត្រូវប្រទេសស្វីសឆ្នាំ1996ប្រមើលនៅនីវីជោដោយសេរីកាត់តាមដៃសមុទ្របូស្វ័រសម្រាប់ក្រុមនីវីក្រុមប្រទេសទាំងអស់លើកលែងតែប្រទេសណាដែលស្ថិតនៅក្នុងភាពសង្គ្រាមជាមួយទូគី ចំណែករុស្ស៊ីនិងទូគីបានស្ដារទំនាក់ទំនងនឹងគ្នាជាប្រក្រតីវិញជាច្រើនខែមកហើយក្រោយពីឆ្លងកាត់វិបត្តិអស់មួយរយៈពេលបណ្ដាលមកពីទូគីបានបាញ់ធ្លាក់យន្តហោះយោធារុស្ស៊ីមួយគ្រឿងប៉ុន្តែក្រោយមកទូគីបានសុំការអភ័យទោសចំពោះឧបទ្ទហេតុនេះ Mitchu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krong Prasianuk ning Kampong Cham 94.5 MHz ប្រិយមិត្តជាទីមេត្រីតទៅនេះលោកអ្នកនៅបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលញៀមសភនិងលើកឡើងអំពីការទទួលបានការងារនៅក្រៅប្រទេសជាមោទនភាពលើវិស័យការងារឬជាកង្វះខាតរបស់រដ្ឋនៅក្នុងនាទីទេសាព្រឹត្តិការណ៍កម្ពុជានាងខ្ញុំអមរជនាសូមសាកល្បងឆ្លើយនឹងសំណួរថាតើអ្វីអាញាធិបតេយ្យខ្មែរមិនសូវស្វាគមន៍ការជួបជុំសម្ដែងមតិនៅតាមទីសាធារណៈបន្ទាប់មកគឺជានាទីទេសនាព្រឹត្តិការណ៍ពិភពលោករបស់
ដែលធ្វើចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសកាន់តែមានន័យថ្ងៃនេះគឺជាភារៈរបស់សៀងភារៈចុងក្រោយបង្អស់លោកអ្នកនឹងបានស្ដាប់នាទីសកម្មខ្មែរនៅប្រទេសបារាំងរៀបចំជូនដោយឈិងបុផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ពលករខ្មែរដែលធ្វើចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសកាន់តែមានបរិមាណកើនឡើងជាលំដាប់មានការប៉ាន់ប្រមាណថាមានពលរដ្ឋខ្មែរទាំងស្របច្បាប់និងខុសច្បាប់ប្រមាណ1លាន 500,000នាក់កំពុងធ្វើការនៅក្រៅប្រទេសវត្តមានពលករខ្មែរចំណាកស្រុកដ៏ច្រើនបែបនេះធ្វើឲ្យរដ្ឋាភិបាលមួយរយៈចុងក្រោយមានការចាប់អារម្មណ៍និងជួយសម្រួលលទ្ធភាពជូនពលករជាពិសេសផ្ដោតទៅលើភាពស្របច្បាប់របស់ពួកគេបញ្ហាពលករចំណាកស្រុកខ្មែរនៅក្រៅប្រទ
របស់ញឹមសផល
តើការដែលពលករខ្មែរធ្វើចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសច្រើននោះវាបានផ្ដល់នៅភាពវិជ្ជមានរបស់ប្រទេសឬក៏ជារឿងគួរឲ្យអៀនខ្មាស់នោះលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាឲ្យដឹងថា ជាអរុបសិទ្ធិសិទ្ធិរបស់លោកឯកម្មករទៅនៅប្រទេសក្រៅយើងអត់ស្ដារទេមិនថាតែកម្ពុជាប្រទេសណាក៏ដោយឲ្យតែមានចឹងហើយអ្វីដែលយើងទៅស្ដារបើសិនជាគេទៅជួនអ្នកជំនាញទៅហើយបន្តមកគេទៅយកទៅធ្វើការនៅក្រៅប្រទេសហើយយើងក៏យកអ្នកជំនាញនឹងយកមកអភិវឌ្ឍស្រុកអានោះគឺជាការប្រសើរជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានលើកឡើងពីកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលសម្រាប់ភាពស្របច្បាប់របស់ពល
ដើម្បីឲ្យពលករបស់យើងទទួលបានភាពស្របច្បាប់សម្រាប់ការរស់នៅក្នុងប្រទេសថៃនៅម៉ាឡេស៊ីក៏ដូចជាខ្មែរយើងមួយចំនួនបានទៅដល់ទីនោះដោយមិនស្របច្បាប់យើងបានប្រឹងប្រែងធ្វើការជាមួយរដ្ឋាភិបាលម៉ាឡេស៊ីដើម្បីឲ្យខ្មែរយើងបងប្អូនយើងទទួលបាននូវការងារធ្វើឬស្របច្បាប់ លោកមឿនតូឡានាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ក្រាលបានសរសើរដល់ការប្រឹងប្រែងរបស់រដ្ឋាភិបាលក៏ប៉ុន្តែផ្ដល់ជាយោបល់ដំណើរគ្នាការរដ្ឋាភិបាលព្យាយាមរកការងារឲ្យពលរដ្ឋធ្វើនៅក្រៅប្រទេសជាចំណុចមួយដែលយើងគួរទទួលស្គាល់ថាហ្នឹងជាការប្រឹងប្រែងរបស់រដ្ឋណាក្នុងការរកទីផ្សារការងារឲ្យពលរដ្ឋធ្វើក៏ប៉ុន្តែបើសិនជា យើងអត់បានគិតអំពីយន្តការហើយនឹងវិធានទីឬក៏របៀបក្នុងការបញ្ជូនហើយនឹងទទួលពលករហើយពលករយើងត្រូវបានគេកេងប្រវ័ញ្ចត្រូវបានគេធ្វើមកលើឬក៏ដាក់ឲ្យនៅក្នុងលក្ខខណ្ឌមួយជាទីសាធិបតីមិនហ្នឹងគឺការងារដល់បង្ខំធ្វើការដល់អត់មានលុយធ្វើការដើម្បីដកលំនៅឡើងដាក់ហ្នឹងស្អងហ្នឹងមានការរិះគន់ថាទៅជាធ្វើជាខ្ញុំគេប៉ុន្តែនៅក្នុងសម័យឥឡូវ ខ្ញុំក៏មិនគ្រប់គ្រងពាក្យនឹងដែរគាត់ថាអ្វីដែលរដ្ឋគិតគឺដើម្បីកុំឲ្យរងការរិះគន់កន្លែងហ្នឹងគឺធ្វើឲ្យប្រកាសថាពេលដែលយើងបញ្ជូនទៅហ្នឹងនៅក្នុងប្រទេសដែលទទួលហ្នឹងមានច្បាប់មានទម្លាប់អីការពារទូទៅជាមួយគ្នានេះលោកអាធុនប្រធានសហភាពការងារកម្ពុជាលើកឡើងជាយោបល់បន្ថែមនៅក្នុងរដ្ឋមួយគឺគេ ការបើយើងបញ្ជូនមនុស្សចេញទៅក្រៅប្រទេសតែយើងប្រឹងចាំពីឆ្នាំរហូតដល់16ឆ្នាំហើយហើយទៅធ្វើការនៅស្រុកគេនឹងវាធ្វើឲ្យអធិបតេយ្យនៅប្រទេសយើងនឹងវាយឺតជាគោលការណ៍ណាហើយចំពោះការបញ្ជូនកម្មករទៅប្រទេសក្រៅនេះអ្វីដែលឃើញចំណុចដែលសំខាន់ហ្នឹងគឺមានតែប៉ុណ្ណេះទេបើសិនជាបញ្ជូនទៅហើយកម្មករហ្នឹងទៅធ្វើការបានចំណេញហើយមកវិញហ្នឹងគឺថានៅក្នុងស្រុកវាមានការងារត្រូវចំចំណេញរបស់គាត់ក៏ថាវាស្រុ
ដែលបានធ្វើការងារនៅក្នុងប្រទេសកម្ពុជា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 ដែលបានធ្វើការងារនៅក្នុងប្រទេស
ហើយប្រទេសជិតខាងជាដំណោះស្រាយឈ្មោះខ្ពស់ជាងយើងតែប្រជាប្រដ្ឋតែមានលក្ខភាពទៅរកប្រាក់ឈ្នួលខ្ពស់ជាងគឺជាចំណុចមួយធម្មតាដែលមានលក្ខណៈសេដ្ឋកិច្ចពិសេសសេរីដែលគេឲ្យមានចលនាពលករឆ្លងទៅឯបានហ្នឹងហើយតែទីជម្រើសមកជម្រើសរបស់ពលករយើងដែលចង់បានប្រាក់ឈ្នួលខ្ពស់ជាងនៅក្នុងស្រុកយើងហើយប្រទេសគេជឿនលឿនជាងយើងមានតែទទួលស្គាល់ដែលប្រទេសថៃហើយរហូតដល់ប្រទេសកូរ៉េប្រទេសអេស៊ីដើម្បីស្
លោកច័ន្ទសុផលក៏យល់ដែរថាកសិករខ្មែរក៏មិនចង់ទៅធ្វើការនៅក្រៅប្រទេសដែរតែវិស័យកសិកម្មខ្មែរពិបាកនឹងទទួលបានផលគ្រប់គ្រាន់សម្រាប់គ្រួសារនីមួយៗដែលមានដីតូច មិនអាចគ្រប់ទេដូចជាបានខកខ្ទួយ៉ាងណាក៏ដោយក៏មិនអាចគ្រប់តាមដំណើរការបានចឹងហើយបានជំនាញចំណាក់ស្រុកចេញពីវិស័យស្រីនេះតាមមែនទេជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏សម្គាល់ពីចំណុចវិជ្ជមានច្រើនដែលបានមកពីពលករចំណាក់ស្រុកសម្រាប់ជួយដល់សេដ្ឋកិច្ចគ្រួសារនិងប្រទេសជាតិសង្ឃឹមថារបបវិជាបរដ្ឋរបស់យើងក្រុមនោះក៏មានពលករពលការីរបស់យើងដែលកំពុងធ្វើការនៅក្រៅប្រទេសដោយស្របច្បាប់ ហើយទោះបីដោយមិនស្របច្បាប់ដែលរាជរដ្ឋាភិបាលកំពុងធ្វើការជាមួយនឹងបណ្ដាប្រទេសដើម្បីបង្កើតស្ថានភាពស្របគឺយល់ដឹងអំពីបញ្ហានេះក្រៅពីប្រាក់ចំណូលរបស់កម្មករកម្មការនេះនៅតាមបណ្ដារោងចក្រសហគ្រាសនៅកម្ពុជាចូលដល់ពាន់លានដុល្លារក្នុងពេលជាមួយគ្នាប្រាក់លំហូរប្រាក់ចូលមកក្នុងប្រទេសតាមរយៈពលករបស់យើង ដែលធ្វើការនៅក្រៅប្រទេសហើយបញ្ជូនប្រាក់ទាំងនោះមកកាន់ក្រុមគ្រួសារក៏ជាផ្នែកដ៏សំខាន់មួយនៃចំណូលរបស់គ្រួសារហើយវាក៏ជាចំណូលរបស់ជាតិរបស់យើងដែរ
លោកចាន់សុផលលើកជាឧទាហរណ៍ពីប្រទេសហ្វីលីពីនដែលមានពលករនៅក្រៅប្រទេសច្រើនតែអភិវឌ្ឍទាបជាងថៃ បាទយើងមើលបទពិសោធន៍ប្រទេសផ្សេងៗយើងពិបាកថាដែរដូចជាប្រទេសហ្វីលីពីនជាប់ខាងទស្សវត្សរ៍ទៅហើយដែលមានប្រកបគេមកស្រុកស្រែក្រៅដោយសារក្នុងស្រុកក៏មានការងារគ្រប់គ្រាន់ហើយក៏ទៅតាមដំណើរការនេះហើយក៏នៅតែគេមានការជំរុញខ្លះៗយ៉ាងណាដែរព្រោះតែយើងឃើញថាមិនជំរុញខ្លាំងទេមើលបទពិសោធន៍បណ្ដាប្រទេសផ្សេងៗប្រទេសណាដែលពឹងទៅលើពលករចិនទៅក្រៅប្រទេសច្រើននោះដូចជាមិនអាចរីកចម្រើនបានលែងឆ្ងាយខ្ពង់ខ
ខ្ញុំខៃនឹងការអនុវត្តច្រើនទៀតបន្តយ៉ាងណាក៏យើងឃើញថាខៃមានប្រកបចំនៅធ្វើការនៅប្រទេសផ្សេងៗទៀតដែរតាមប្រកាសជាភាគរយមិនច្រើនដោយហ្វីលីពីនទេកម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សានូហ្វីជាក្រុមហ៊ុនអសតឈិនមុខគេនៅប្រទេសបារាំងផ្ដោតដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរម៉ាស៊ីនទឹកក្តៅម៉ាករីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមទាក់ទងលេខទូរស័ព្ទ 010744401និង 0857744401 សហគមន៍សរីរាង្គខ្មែរលក់បន្លែសរីរាង្គផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមទាក់ទងលេខទូរស័ប្ត 0775299963ឬ 012 310 234 ទេសនាព្រឹត្តិការកម្ពុជាការជួបជុំសម្ដែងមតិនៅតាមទីសាធារណៈដែលជាមូលដ្ឋានគ្រឹះនៅក្នុងលទ្ធិប្រជាធិបតេយ្យមិនត្រូវបានស្វាគមន៍យ៉ាងទូលំទូលាយឡើយនៅកម្ពុជាក្នុងរាជធានីភ្នំពេញនៅពេលមានការជួបជុំសម្ដែងមតិនៅទីសាធារណៈម្ដងម្ដងអញ្ញាធិបតេយ្យរឿយៗបានព្យាយាមប្រើកម្លាំងរារាំងនិងរំខានដែលពេលខ្លះបង្កជាការប្រឈមមុខដាក់គ្នាថែមទៀតការជួបជុំប្រារព្ធខួបមរណភាពរបស់លោកឈុតវុធីកាលពីល្ងាចថ្ងៃពុ
ខ្ញុំ អឹម រចនា ថ្ងៃ ពុធទី 26 មេសា កន្លងទៅ គឺ ជា ខួប ទី 5 នៃ មរណភាព របស់ លោក ឈុត វុធី សកម្មជន ការពារ ព្រៃ ឈើ ដ៏ ល្បី ឈ្មោះ ដែល ត្រូវ គេ បាញ់ សម្លាប់ ក្នុង ពេល ធ្វើ បេសកកម្ម នៅ ខេត្ត កោះកុង កាល ពី ឆ្នាំ 2012 ក្នុង ឱកាស ខួប ទី 5 នេះ សកម្មជន ដែល គាំទ្រ សកម្មភាព លោក ឈុត វុធី បាន ប្រមូល ផ្ដុំ គ្នា នៅ មុខ ព្រះ បរម រាជ វាំង ដើម្បី ប្រារព្ធ ពិធី សាសនា ឧទ្ទិស កុសល ជូន រូប លោក នៅ ក្នុង ពិធី សាសនា នោះ អ្នក គាំទ្រ លោក ឈុត វុធី បាន ស្រែកទៀមទារោគយុតិធ៌ប៉ុន្តែយ៉ាងណាក៏ដោយសកម្មភាពទាំងនេះត្រូវបានរៀបរៀងដោយក្រុមសន្តិសុខខណ្ឌដូនពេញរហូតដល់មានការរឹងច្រានហើយគ្រប់ថតលោកឈុតវុធីនិងបដាទៀមទារោគយុតិធ៌នៅមុនការជួបជុំនេះសាលារដ្ឋាភិបាលបានគូបញ្ជារោគជាសាច់ហើយថាមិនអនុញ្ញាតឲ្យមានការជួបជុំណាមួយទេដោយមូលហេតុសន្តិសុខនិងសណ្ដាប់ធ្នាប់ប៉ុន្តែយ៉ាងណាក៏ដោយកាលពីថ្ងៃពុធក្រោយពីមានការប៉ះទង្គិចគ្នាបន្តិចបន្តួច អញ្ញាធិបានអនុញ្ញាតឲ្យក្រុមយុវជនប្រារព្ធពិធីរហូតដល់ចប់ដោយគ្មានការខាត់ខ្លួនណាមួយទេដែលក្រាន់តែបញ្ជាក់ថាលើកនេះអនុញ្ញាតប៉ុន្តែលើកក្រោយប្រសិនបើមានការជួបជុំដូចនេះទៀតអ្នករៀបចំនឹងត្រូវនាំខ្លួនយកទៅអប់រំជាការកត់សម្គាល់នេះមិនមែនជារឿងថ្មីទេដែលអញ្ញាធិបានបង្ហាញពីការមិនសប្បាយចិត្តនិងបានហាមប្រាមមិនឲ្យមានការជួបជុំសំដែងមតិនៅលើទីតាំងសាធារណៈសូម្បីតែការហែកក្បួនតាមផ្លូវជាទ្រង់ទ្រីធំដែលគេហ
ចំពោះការជុបជុំសម្ដែងមតិនិងធ្វើបាតកម្មអហិង្សាមែនតើនៅក្នុងសង្គមប្រជាធិបតេយ្យការជុបជុំដង្ហែក្បួនបាតកម្មអហិង្សាដើម្បីទាមទារឬក៏សម្ដែងមតិមិនពេញចិត្តចំពោះអ្វីមួយគឺជាសិទ្ធិមូលដ្ឋានដ៏សំខាន់របស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតសំខាន់នៅត្រង់ថាអ្នកបោះឆ្នោតដែលបានផ្ដល់ក្តីទុកចិត្តដល់គណៈបកកាន់អំណាចពីព្រោះតែពួកគេសង្ឃឹមថាគោលនយោបាយរបស់គណៈបកនោះឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស
ត្តមិនបានឬក៏អនុវត្តផ្ទុយពីការសន្យាម្ចាស់ឆ្នោត
ត្រូវតែមានសិទ្ធិសម្ដែងមតិតវ៉ាឲ្យរដ្ឋាភិបាលកែតម្រូវនេះគឺជាដំណើរការមួយនៅក្នុងសង្គមប្រជាធិបតេយ្យនៅកម្ពុជាបើទោះបីជាលទ្ធិប្រជាធិបតេយ្យបានចាប់កំណត់តាំងពីឆ្នាំ1994ក៏សេរីភាពក្នុងការជួបជុំដង្ហែក្បួនបាតកម្មនៅតាមដងផ្លូវនៅតែជាបញ្ហាដ៏រសើបខ្លាំងមួយ មូលហេតុចម្បងជាងគេគឺវប្បធម៌ប្រជាធិបតេយ្យនៅមិនទាន់ត្រូវបានបញ្ជ្រាបចូលក្នុងខ្លួនពលរដ្ឋខ្មែរឲ្យបានជ្រៅនៅឡើយទេពិសេសក្នុងចំណោមអាជ្ញាធររដ្ឋាភិបាលនៅក្នុងបណ្ដាប្រទេសប្រជាធិបតេយ្យធំៗនៅក្នុងលោកការជួបជុំសម្ដែងមតិឬការធ្វើបាតកម្មគឺជារឿងដ៏សាមញ្ញមួយតែប៉ុណ្ណោះប៉ុន្តែសម្រាប់កម្ពុជារូបភាពជួបជុំសម្ដែងមតិនិងការធ្វើបាតកម្មនៅតែជាស្រមោលអពមង្គលដែលតាមលងអារម្មណ៍អ្នកដ
ដែលមានដីតូចសម្រាប់រដ្ឋាភិបាលយ៉ាងណាក៏ដោយទស្សនៈបែបនេះវាគួរតែខ្លាយជារឿងអតីតកាលទៅហើយប្រសិនបើទាំងអ្នកនេះព្រមដាក់ចិត្តដាក់កាយទទួលយកវប្បធម៌ប្រជាធិបតេយ្យ មូលហេតុសំខាន់មួយទៀតដែលមិនអាចមើលរំលងបានគឺការជ្រៀតចូលរបស់អ្នកនយោបាយទៅក្នុងចលនាបដកម្មនិងការសម្ដែងមតិជាការពិតទោះតិចឬច្រើនបដកម្មដែលសម្ដែងមតិប្រឆាំងនឹងរដ្ឋាភិបាលតែងតែផ្ដល់ប្រយោជន៍ទៅដល់អ្នកនយោបាយប្រឆាំងនេះគឺជាធម្មជាតិនៃបដកម្មប៉ុន្តែនៅកម្ពុជាដោយសារតែទស្សនវិជ្ជានយោបាយនៅតែមានឥទ្ធិពលខ្លាំងអាចគ្របដណ្ដប់ទៅលើទស្សនវិជ្ជាផ្សេងៗដោយងាយនោះការប្រើប្រាស់រូបភាពជួបជុំសម្ដែ
ភាគច្រើនលើសលប់គឺជាក្រុមដែលគេស្គាល់ថាមាននិន្នាការប្រឆាំងនឹងរដ្ឋាភិបាលហើយខ្លះទៀតមានទំនាក់ទំនងស្និទ្ធនឹងគណៈបកប្រឆាំងនេះក៏ជាមូលហេតុមួយទៀតដែលធ្វើឲ្យបាតកម្មបាត់បង់ភាពបរិសុទ្ធរបស់ខ្លួនហើយជាទូទៅតែងតែបានខ្លាយទៅជាប្រធានបទនៃការប្រជុំមុខដាក់គ្នាយ៉ាងតឹងតែងរវាងអ្នករៀបចំជាមួយនឹងអាជ្ញាធរប៉ូលីស ភាគីទាំងពីរសម្លឹងមុខគ្នាក្នុងនាមជាសត្រូវជាជាងក្នុងនាមជាដៃគូសហការដើម្បីរក្សាសន្តិភាពក្នុងសាធារណៈនេះគឺជាទិដ្ឋភាពដែលគួរតែបញ្ចប់ហើយវានឹងមិនពិបាកបញ្ចប់ឡើយប្រសិនបើទាំងអស់គ្នាយល់ព្រមទទួលយកដោយសន្តិចិត្តនូវវប្បធម៌ប្រជាធិបតេយ្យទស្សនៈព្រឹត្តិការណ៍ពិភពលោក សន្តិសុខអន្តរជាតិបានប្រព្រឹត្តទៅអស់ពីថ្ងៃគឺថ្ងៃ26នៅ26មេសាដោយមានការចូលរួមនៃប្រតិភូជាង700នាក់មកពីប83ប្រទេសក្នុងនោះមានរដ្ឋមន្ត្រីការពារជាតិជាង20ប្រទេសសាច់រឿងគឺអំពីការគំរាមធំធំបំផុតក្នុងលោកជាបឋមភារកិច្ចនាយកអន្តរជាតិក្នុងផ្ទៃនៃវិបត្តិនៅសេរីស្ថានភាពខ្វះលំនឹងនៅអឺរ៉ុបបណ្ដាលមកពីការពង្រីកវត្តមានយោធានៃបកសម្ព័ន្ធអ៊ូតង់ เอาจอบหนึ่งปรุงประตูรัสซีมอกปีสหรัฐอเมริกบรรทอดดำลางประปอนคายมิสซิลประชังมิสซิลกรอมเลธาดำใบประชมหนึ่งมิสซิลอิรังหนึ่งกเรทังเจิงกาวชายะรีกา ប្រទេសភូមិ86ប្រទេសនោះដែលតំណាងឲ្យបណ្ដាជនពីភាគបីលើផែនដីនាំគ្នាចាត់ទុកជាឯកច្ឆន្ទថាគឺភេរវនិយមអន្តរជាតិដែលបច្ចុប្បន្នជាការគំរាមធំបំផុតក្នុងលោក ហើយគេសារភាពថាតាំងពីសន្និសីទឆ្នាំមុនមកស្ថានភាពក្នុងលោកមិនទាន់វិវត្តបានប្រសើរឡើយមូលហេតុមកពីមានការខ្វែងគំនិតនយោបាយនិងមកពីសកម្មភាពឯកតោភាគីនៃរដ្ឋខ្លះបានមកចូលរួមក្នុងសន្និសីទក្រុងមូស៊ូស្ដីអំពីសន្តិសុខអន្តរជាតិហៅកាត់ថា MCIS លើកនេះជាលើកទី6គឺមានឋានៈដឹកនាំនៃអង្គការអន្តរជាតិនាំមកគេ ដែលទទួលខុសត្រូវចំពោះសន្តិសុខលើពិភពលោកបែបយ៉ាងអង្គការសហប្រជាជាតិអង្គការដើម្បីសន្តិសុខនិងសហប្រតិបត្តិការនៅអឺរ៉ុប OSCE អង្គការសហប្រតិបត្តិការក្រុងសៀហៃOCS អង្គការសន្ធិសញ្ញាស្តីអំពីសន្តិសុខរួម OTSA សហគមន៍រដ្ឋឯករាជ្យសេអ៊ីគូចំហក្រុងមូស្គូចំពោះបញ្ហាសន្តិសុខក្នុងលោកត្រូវបានលើកឡើងដោយរដ្ឋមន្ត្រីការបរទេសដោយរដ្ឋមន្ត្រីការពារជាតិអ្នកចាត់ចែងសន្និសីទនេះ ដោយនាយអគ្គសេនាធិការដ្ឋានកងទ័ពរុស្ស៊ីថ្លែងពីលើវិទ្យាការសន្និសីទរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរ្ហេយ៍ឡាវរ៉ូវមានប្រសាសន៍ការវាយប្រហារពេលថ្មីៗដោយសហរដ្ឋអាមេរិកទៅលើមូលដ្ឋានទ័ពអាកាសសេរីគឺជាទង្វើបំពានលើច្បាប់អន្តរជាតិ
នឹងជាអំពើឆ្លៀនពៀនលើរដ្ឋសភាតៃដែលអូសទាញឲ្យកាន់តែសង្ញាំទៅបញ្ហាដែលកំពុងចោទក្នុងរឿងប្រយុទ្ធទល់នឹងភេរវនិយមត្បិតវាច្រើនឲ្យឃ្លាតកាន់តែឆ្ងាយទៅការបង្កើតឡើងជារណសិរ្សរួមតែមួយសម្រាប់ជំនះឬអកុសលនេះចំណែករដ្ឋមន្ត្រីការពារជាតិលោកនីរ៉មសេនីសេតកៃសយវូលើកឡើងថាសកម្មភាពនោះរបស់ក្រុងវ៉ាស៊ីនតោនបានបង្កើតជាគ្រោះថ្នាក់ ដល់ជីវិតពូយោធារុស្ស៊ីដែលវត្តមាននៅស៊ីរីដើម្បីប្រយុទ្ធទល់នឹងពូភេរជនជំហានបែបនេះរបស់សហរដ្ឋអាមេរិកបានបង្ខំរុស្ស៊ីឲ្យចាត់វិធានការបន្ថែមទៀតឈ្មោះទៅបង្កើនសុវត្ថិភាពក្រុមតូបរុស្ស៊ីក្នុងប្រទេសស៊ីរីព្រមជាមួយនេះបើសហរដ្ឋអាមេរិកដាក់ទិសកំទេចមិនអង្គការរដ្ឋអ៊ីស្លាមនៅស៊ីរីនោះរុស្ស៊ីត្រៀមគាំទ្រទាំងស្រុងដល់ការខំប្រឹងប្រែងបែបនេះស្ដីអំពីទង្វើបកសម្ព័ន្ធអូតង់ ដែលជាទេវីទីតាំងខ្លួនគ្មានឈប់មកដល់ព្រំប្រទល់រុស្ស៊ីទៅហើយរដ្ឋមន្ត្រីយោធារុស្ស៊ីថ្លែងថាសកម្មភាពមូស្គូខាងពង្រឹងសមត្ថភាពការពាររបស់ខ្លួនគ្រាន់តែជាប្រតិកម្មថ្លឹងឲ្យបានស្មើចំពោះទង្វើនេះរបស់អូតង់បកសម្ព័ន្ធនេះចិញ្ចឹមទុកគម្រោងទទួលរដ្ឋថ្មីៗឲ្យចូលជាសមាជិកហើយជាសហការនឹងខ្លាយទៅជារដ្ឋថ្មីបែបនេះគឺមុងតេណេក្រូតាមពិតសក្តានុពលយោធាមុងតេណេក្រូ គឺសង្ស្មើនឹងសូនប៉ុន្តែស្ថានភាពភូមិសាស្ត្រប្រទេសនេះនឹងអនុញ្ញាតឲ្យអូតង់តាំងការត្រួតពិនិត្យលើតំបន់បាល់កង់ទាំងមូលនាយកស្ថាប័នសន្តិសុខជាតិរុស្ស៊ី SSB លោកអាឡិចសាន់ដេបូនីកូក្នុងបទអន្តរាគមន៍ខ្លួនចង្អុលឲ្យឃើញថាពួកមេខ្លងនៃអង្គការភេរវនិយមអន្តរជាតិធំៗបែបយ៉ាងរដ្ឋអ៊ីស្លាមនិងរណសិរ្សអានូស្រាព្រមទាំងរចនាសម្ព័ន្ធទាំងឡាយនៅសេសសល់ពីអង្គការអាល់កៃដា ដោយយល់ដឹងក្នុងចិត្តថាពួកគេនឹងត្រូវគំនិតសាបសូន្យទៅនៅតាមតំបន់ណាដែលគេធ្លាប់បានអាងយ៉ាងឥឡូវបានចាប់ផ្ដើមប្ដូរទីកន្លែងទៅបោះទីតាំងថ្មីនៅក្នុងប្រទេសអាហ្វហ្គានីស្ថានយេម៉ែននិងទៅជ្រៅក្នុងទ្វីបអាហ្វ្រិកខាងត្បូងព្រមទាំងកំពុងគិតគូរបង្កើតឡើងជាបណ្ដាញភេរវនិយមខ្នាតធំថ្មីរីឯ លោកនាយអាកេសិណាតិកាសានកងទ័ពរុស្ស៊ីឧត្តមសេនីយ៍វ៉ាលេរីវីរ៉ាស៊ីម៉ូវបានថ្លែងថាបច្ចុប្បន្ននៅតាមបណ្ដោយខ្សែព្រំប្រទល់ដែលខណ្ឌប្រទេសរុស្ស៊ីពីបណ្ដាប្រទេសអូតង់ម្ខាងៗបន្តប្រមូលផ្ដុំសហភាពពុតសម្រាប់ពីរលោកវាឲ្យកាន់តែធំឡើងសមត្ថភាពអាកាសយានដ្ឋាននិងកំពង់ផែសម្រាប់ទទួលភស្សុភារក្នុងពីឆ្នាំចុងក្រោយនៅតាមតំបន់អឺរ៉ុបខាងកើតកំពុងទប់រុំរបស់អូតង់ បានបង្កើនសឹងពីដងរំហាត់សឹកក្នុងគោលដៅជ្រៀមប្រយុទ្ធការវិតបសម្ព័ន្ធអូតង់គឺបង្ខូចតុល្យភាពកម្លាំងនៅទ្វីបអឺរ៉ុបបង្កើនហានិភ័យនៃឧបទ្ទិហេតុយោធាសកម្មភាពទាំងនេះដកជាប់ដោយលក្ខណៈបង្កហេតុមិនពិតជាការកត់សម្គាល់ក្នុងថ្ងៃដែលសន្និសីទក្រុងមូស្គូស្ដីអំពីសន្តិសុខអន្តរជាតិធ្វើការងារខ្លួនអនុទី1នៃនាយអាកេសិណាតខានកងទ័ពរុស្ស៊ីលោកឧត្តមសេនីយ៍វីកទ័រ ពូស្នីគៀរបានថ្លែងក្នុងសន្និសីទសារព័ត៌មានថាប្រព័ន្ធខែលមីស៊ីប្រឆាំងមីស៊ីលដែលសហរដ្ឋអាមេរិកដាក់ឲ្យប្រចាំការនៅទ្វីបអឺរ៉ុបនិងនៅតាមនាវាចល័តក្បែរៗទឹកដីរុស្ស៊ីគឺបង្កើតជាគ្រឿងសមយោធាយ៉ាងខ្លាំងស្ថិតក្នុងរបាំងសម្រាប់លួចវាយប្រហារនិងកំជ្រួចមីស៊ីលនុយក្លេអ៊ែរតែម្ដងមកលើប្រទេសរុស្ស៊ីក្នុង 15 ឆ្នាំចុងក្រោយសហរដ្ឋអាមេរិកបានចំណាយអស់130,000,000 ដុល្លារ សម្រាប់បង្កើតប្រព័ន្ធខែនេះហើយទៅទួលឆ្នាំ 2022 ដោយបង្កើនខ្ទង់ចំណាយនេះ 55,000,000 ដុល្លារ ថែមទៀតមីស៊ីលអាមេរិកាំងសម្រាប់ប្រឆាំងនឹងមីស៊ីលនិងមានចំនួនលើសពីចំនួនក្បាលរំសេវនុយក្លេអ៊ែរប្រយុទ្ធដែលមានតម្លើងនៅតាមមីស៊ីលអន្តរទ្វីបរបស់រុស្ស៊ីហើយលើសដូចមេឃនឹងដីពីកំជ្រួចមីស៊ីលដែលអាចបាញ់ទៅតែចម្ងាយមួយជុំ របស់អ៊ីរ៉ង់និងកូរ៉េខាងជើងដែលសរុបទៅមានបន្តដកដង្ហោមដើម្បីកុំឲ្យប្រជាជនរុស្ស៊ីធ្លាក់ក្នុងភាពភ័យខ្លាចអនុទី1នៃប្រធានគណៈកម្មាធិការប្រសិទ្ធភាពរុស្ស៊ីខាងការពារប្រទេសលោកហ្វ្រង់ស្គ្រីនសេវិចបានថ្លែងថាសេចក្តីថ្លែងការណ៍របស់អាកេសិណាតិកាស្ថានកងទ័ពរុស្ស៊ីគឺជាសញ្ញាប្រាប់ទៅសហរដ្ឋអាមេរិកថាពួកគេត្រូវតែដឹងថារុស្ស៊ីដឹងអំពីចេតនារបស់ពួកគេ ហើយរុស្ស៊ីនឹងឆ្លើយបកទៅវិញយ៉ាងចាស់ដៃពុំខាន លេទីទស្សនាសាព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃសុក្រនេះគឺជាការទទួលខុសត្រូវរបស់សឿងភិរិយ
នៅលើទំព័រកាសែតចេញផ្សាយជាខាងរដ្ឋភាសានៅថ្ងៃនេះបានចាប់អារម្មណ៍និងប្រធានរឿងខកខកគ្នានៅលើកាសែតភ្នំពេញប៉ុនប្រកនេះបានដាក់រូបភាពធំមួយនៅលើទំព័រមុខរបស់ខ្លួនបង្ហាញពីក្រុមកុមារពេលចូលរួមតវ៉ាជាមួយឪពុកម្ដាយរបស់ពួកគេមកពីខណ្ឌមានជ័យនិងខណ្ឌកៅនៅមុខក្រសួងរៀបចំដែនដីកាលពីថ្ងៃម្សិលមិញដើម្បីទាមទារស្នើសុំការកាត់ដីពលរដ្ឋពីគម្រោងអភិវឌ្ឍន៍ទីក្រុងរណបថ្មីក្រៅពីរូបភាពន
ប្រតិកម្មលឿនអ្នករិះគន់មកលឿននយោបាយរដ្ឋាភិបាលក្នុងការស្វែងរកបង្កើតការងារជូនប្រជាពលរដ្ឋខ្មែរទៅក្រៅប្រទេសថាជានយោបាយមិនសមស្របធ្វើខ្ញុំគេកាសែតនេះបានសរសេរដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីទៀតថាប្រទេសដែលមានពលករធ្វើការនៅក្រៅប្រទេសមិនមែនមានតែកម្ពុជានោះទេគឺវៀតណាមមានពលរដ្ឋធ្វើការនៅប្រទេសកូរ៉េខាងត្បូងប្រហែល13ម៉ឺននាក់ខណៈកម្ពុជាមានតែជាង4ម៉ឺននាក់ប៉ុណ្ណោះ ជុំវិញរឿងនេះកាសែតភ្នំពេញប៉ុស្តិ៍ក៏បានដកស្រង់ការយល់ឃើញរបស់លោកមឿនតូឡានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សថាការពិតពលរដ្ឋចំណាក់ស្រុកបានចូលរួមចំណែកក្នុងកំណើនសេដ្ឋកិច្ចនិងឯកភាពចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការរកទីផ្សារការងារជូនពលរដ្ឋខ្មែរឲ្យបាននៅក្រៅប្រទេស នៅលើទំព័រកាសែតកម្ពុជាដេលីនៅព្រឹកនេះបានចាប់អារម្មណ៍នឹងរឿងមន្ត្រីអាតហុកទាំង5នាក់កាសែតនេះបានសរសេរចំណងជើងឲ្យសាច់រឿងរបស់ខ្លួនថារយៈពេលមួយឆ្នាំមកនេះការឃុំខ្លួនមន្ត្រីសមាគមអាតហុក5រូប ត្រីរាំងមិនអោយមានអ្នកហ៊ានប្រឆាំងកម្ពុជាដេលីបានសរសេរបន្តថានៅពេលរឿងអាស្រូវផ្លូវភេទមួយពាក់ព័ន្ធនឹងកម្មសខាដែលការនោះជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានផ្ទុះឡើងកាលពីខែមិនិលឆ្នាំមុនវាបាននាំអោយមន្ត្រីសិទ្ធិមនុស្សកម្ពុជាត្រូវបានចាប់ខ្លួនក្នុងពេលប្រមាណសប្តាហ៍ហើយបញ្ជូនទៅពន្ធនាគារតាមបទចោទសូកប៉ាន់ កាសែតសរសេរដោយដកស្រង់ការលើកឡើងរបស់អ្នកខ្លមមើលស្ថានភាពក្នុងរយៈពេលប្រមាណខែក្រោយមកបណ្ដាអ្នកការពារសិទ្ធិមនុស្សនៅក្នុងប្រទេសបានជួបស្ថានភាពដ៏អាក្រក់នៅពេលមន្ត្រីសមាគមអាតហុកចំនួន5រូបត្រូវជាប់ឃុំដោយមិនទទួលបានសវនកម្មជំនុំជម្រះត្រឹមត្រូវខេមបូឌីដេលីបន្តថាអ្នកខ្លះចាប់ផ្ដើមប្រុងប្រយ័ត្នចំពោះពាក្យសម្ដីរបស់ខ្លួនរីឯអ្នកខ្លះទៀតបានដកខ្លួនចេញពីជីវិតសាធារណៈ នៅលើកាសែតភ្នំពេញប៉ុស្តិ៍ក្រៅតាពីរឿងខាងលើកាសែតបានចាប់អារម្មណ៍នឹងរឿងស្លាវីទីភ្នំពេញបានប្រកាសបិទបញ្ចប់ដំណើរការដោះស្រាយផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍តំបន់បឹងកក់ជាផ្លូវការកាលពីថ្ងៃម្សិលមិញបន្ទាប់ពីអ្នកភូមិបានតវ៉ាអស់ពេលជិត1ទសវត្សរ៍បាទទោះបីជានៅមានគ្រួសារខ្លះមិនទាន់សម្រេចទទួលយកនិងគម្រាមតវ៉ាបន្តទៀតក្តី នៅលើទំព័រកាសែតតដាលនេះក៏បានលើកយករឿងអង្គការអភិរក្សរកឃើញព្រៃទឹកភ្លៀង600ហិកតានៅក្នុងឧឈានជាតិត្រូវគេខុបខិតគ្នារំលោភយក ភ្នំពេញក៏បន្តទៀតថាអង្គការអភិរក្សបានរកឃើញថាព្រៃទឹកភ្លៀងនៅឧឈានជាតិជួរភ្នំក្រវាញខាងត្បូងក្នុងស្រុកថ្មបាំងចំនួន600ហិកតាត្រូវបានកាប់ឆ្ការនិងខ្លះលក់ដូរដោយខុសច្បាប់ដោយមានការចូលរួមពីមន្ត្រីអាជ្ញាធរមូលដ្ឋានជាច្រើនរូបរួមទាំងពីប្រធានមន្ទីរកសិកម្មនិងក្រុមហ៊ុនចិនជាអ្នកប្រព្រឹត្តបទល្មើសព្រៃឈើនេះផងដែរ នៅលើគេហទំព័ររបស់កាសែតកម្ពុជាថ្មីនៅព្រឹកនេះបានលើកយករឿងកម្ពុជាមិនបានលុបកិច្ចព្រមព្រៀងជាមួយអាមេរិកទេតែកម្ពុជាត្រូវការធ្វើវិសោធនកម្មដើម្បីមនុស្សធម៌ដល់ពលរដ្ឋខ្មែរកម្ពុជាថ្មីបានសរសេរដោយដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថារាជរដ្ឋាភិបាលកម្ពុជាមិនបានលុបចោលកិច្ចព្រមព្រៀងអនុស្សរណៈយោគយល់គ្នាស្ដីពីពលរដ្ឋខ្មែរដែលមានទោសនៅអាមេរិកឲ្យត្រឡប់មកកម្ពុជាវិញន
ចំនួនក្នុងគោលដៅមនុស្សធម៌និងសិទ្ធិមនុស្សតែប៉ុណ្ណោះ បាទតាមកម្ពុជាថ្មីប្រតិកម្មរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាធ្វើឡើងបន្ទាប់ពីមាននូវមួយចំនួនបានលើកឡើងថាកម្ពុជាបានលុបចោលកិច្ចព្រមព្រៀងអនុស្សរណៈជាមួយសាររដ្ឋអាមេរិកជាឯកតាភាគីនៅលើគេហទំព័ររបស់កាសែតស្មីកម្ពុជានៅព្រឹកនេះបានលើកយករឿងគណៈបកប្រជាជនកម្ពុជាប្រើប្រាស់ពាក្យស្លោកពីរសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតរដ្ឋស្មីកម្ពុជាបានសរសេរថាលោកសារឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រ
ខេមបូឌីលីបានបន្តថាលោកឡុងរីតំណាងរាជគណៈបកប្រជាជនកម្ពុជាថាពាក្យស្លោកទាំងពីរនោះរួមមានទី1បោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីបន្តថែរក្សាសន្តិភាពនិងការអភិវឌ្ឍនិងទី2បោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺបោះឆ្នោតឲ្យខ្លួនឯងយើងមកចាប់នីតិទស្សនៈសារព័ត៌មាននៅព្រឹកនេះដោយដកស្រង់រឿងចេញពីកាសែតខេមបូឌីដេលីខេមបូឌីដេលីនៅព្រឹកនេះបានសរសេរថាលោកឡុងរីត្រូវបានសាកសួរហើយបញ្ជូឲ្យអា
Travel ជាក្រុមហ៊ុនទេសចរដែលជំនាញខាងលក់សម្បត្តិយន្តហោះឲ្យប្រជាជនខ្មែរដែលរស់នៅក្នុងស្រុកបារាំងបង្កើតឡើងតាំងពីឆ្នាំ1908ក្រុមហ៊ុននេះបានលក់សម្បត្តិនិងជួយរត់ការឲ្យប្រជាជនខ្មែរជាច្រើនអ្នកបានត្រឡប់ទៅកាន់ដីកំណើតវិញនៅឆ្នាំ2015ក្រុមហ៊ុនបានបដូរថៅកែនិងឈ្មោះទៅជាសុវណ្ណវយ៉ាចវិញលោកមឹងតារាដែលជាម្ចាស់ហ្គាឡារីផ្ទាំងគំនូរមួយក្នុងខេត្តបាត់ដំបងជាម្ចាស់ថ្មីរបស់ក្រុមហ៊ុន
ដែលមានដីតូចនៅប៉ារីក្រុមហ៊ុនទិសចរដែលលក់សម្បត្តិជនហោះទៅអាស៊ីទៅកម្ពុជាមានច្រើនមិនខ្វះក៏ប៉ុន្តែបើគេចង់ឃើញក្រុមហ៊ុនដែលមានថៅកែជាជនជាតិខ្មែរមានសម្បល់សម្ដេចបាយនោះគេកម្រនឹងឃើញណាស់ ក្រុមហ៊ុនលក់សម្បត្តិយន្តហោះទៅកម្ពុជាភាគច្រើនគឺមានថៅកែជាជនជាតិចិនវៀតណាមថៃឬក៏ខ្មែរស្រែស្រ័យចិនហើយទីក្រុងប៉ារីនៅក្នុងសង្កាត់ទី11ក្រុមហ៊ុនទិសចរសុវណ្ណធ្លាប់ជាកន្លែងដែលផ្ដល់សេវាលក់សម្បត្តិយន្តហោះដល់ប្រជាជនខ្មែរពីកាលមុនបីយើងអត់សូវមានការចិញ្ចូលទៅក្នុងខ្មែរច្រើនដោយឥឡូវទេព្រោះឥឡូវនេះដូចមានទីមួយសម្បត្តិផលហោះឥឡូវនេះជាសម្បត្តិផលហោះដូចជាថោកជាងមុនហើយការចិញ្
ังให้กดอาเจนโจสกมาบานตามจัดโดยเช่นนี้แล้วพวกจูสัญญาตกับช้างให้เขมงเป็นทักการการในสกปรังก็จะอยู่ดับใบชนะมากกับเมนสัญญาตกับเตลินบอฟอุนสกมาบกับจราได้จังเต้าวิอัตเมนต์เกินมาจราได้ปีมุนเมนชานาบรรทายการทุ่นดำน้ำมันยึดยอกเดือดเราทีอันแล้วเนี่ยคละอาจจะโจทย์แต่สุขมาอ่ะมาชนะหมดดองหรือปีดองก็มีได้หลงมุนรอมยังมาตั้งหมดดองดองพอหายจะมาชนะมาปีไปชนะไอ้หมดดองก็มีนั่นจังเปียอะไรนั่นเปียอาจเป็นชาวชมุนหลงมุนไปสร้างสมบัติเป็นไงทลายยังไงตามหลักฐานก็เป็นของได้ไปจีจุนขมายแต่มินเนี่ยขั้นติกะจีจุนเพื่อครูนในบารังแต่บ้านติงสมบัติยุนฮอตเลิงสักกำนัดธรรมดาจนเพื่อครูน่ากระด้างจนเพื่อครูนขมายลาวเวียดนามรูมุยกงโกเลรูมุยประเทศไอ้นากับมาลายนู่นแหละขั้นถ้าจะจนเพื่อครูนไหนยังเหมือนอาจเวลตลอดตัวสกุลดาวไม่บานเลยจุดตู้เต้านั่งกอดมินปัญหากอดตุ้ดค่าเขาตัวบอกกอดปีพุกเกี่ยห้ามมันอ่อยเต้บอกคนตะกอดเต้ก็จะกอดปัญหาบอกกอดเลยยังกลับเป็นนั่งตะกอดท่าธรรมดายังเหมือนอาลุสวดพะเลาะกอดเต้สกตุ้ดเวลตลอดไปมินบานเลยบอกกอดติ้งในตะติ้งกอดระบิดทีทำไมตะบังคลุนกอดนั่งเชี่ยปัญหาบอกกอดตัวปลุกลุนมินลุนิจิภาษาขมายคือจีอัฐประหยัดมุ้ยสำหรับอัติริจุนขมายก็ปัญต้าสำหรับมึงหลัดหามาจากกรมหุ้นสวรรค์วิญญาณนักกรมหุ้นบอลลูอัติริจุนขมายหนึ่งบ้านตัวเสวาพิเศษได้ปุกเกะกำร้อนหนึ่งบ้านนักกันไลฟ์สิงแต่คล้ายก็ตื่นแบบนั้นจีกับบาลฮอนจังให้ก้อนในใจปรังก็โยนปรังบ้านเต็งตัวจังพวกจ้าจ้าพวกอมจ้าจ้าไอ้นึงกอดมันใส่ยุลโดยเฉพาะกอดมากหลายยังเต็มสมบัติเราให้ยังในน้อมกอดการปฏิทินดำเนินตั้งอ้อยกอดดูบ้างอ๋อยังดูกับเราไหมยังเทคโนโลยีนานาให้ยังจีบเสียยังประโยชน์กว่าทัดเตกรมหุ่นนั้นแต่ถ้าจมพกกอดเทดำเนินไปบานสู้เชียงเก๋กรมหุ่นคละไต่ตามกรมหุ่นดังแมนเกี่ยวทูทรายสมบัติทูทรายเหมือนเต้น
ពីរយសាមសិបបួនសាររបស់លោកអ្នកបន្តែការធ្វើដំណើរយ៉ាប់មែនទែនជាពិសេសពួកអំគាត់ចាស់ចាស់ហើយអញ្ចឹងយើងណែនាំឲ្យគាត់ទិញសំបុត្រកប៉ាល់ខុសឬមួយក្រុមហ៊ុនណាដែលថាទៅធ្វើដំណើរក្នុងរយៈពេលខ្លីបំផុតហើយស្រួលបំផុតជាមួយគាត់ ແລະໃສ່ມາລີវិញໄດ້ជាອັດມະຈາກក្រុមហ៊ុនສະຫວັນວາຍາບາດບັນຈັກບັນຖາມການອ້າງຂອງລູກມຶງລັດຖາជួនກາກໍອັດຍຸນໂດຍຖາກໍອັດຍຸນຖາຈີ້ບຽບໝິດໝິດຕະດູບຽບໝິດໝິດຈັ່ງກໍຊູ່ເຈືອງໃຫ້ມີຈະຈັດໂດຍຖາມີກົມຫົນນາຈັ່ງໃສ່ຕະສົກໝາຍຈັ່ງມີຈະຈັດជីខ្លួនອ້າຍໃຫ້ໄປຍຸນປັບພິວອັນນັ້ນສູ້ລະໂດຍຖາກົມປານີນາຄາບາບາອີ່ຈັ່ງເຈິງອັດໄປຍຸນພິວຕາເ
đôi thập nhiều trong tay mình bị vô kì thà bờ sập chặt mạng chặt luôn ấy mình lũ ao ấy và mình chẳng thế mình ăn lũ ao thế phù bả có respond đong ấy nhảy nháy mình ăn trong lũ chắc bạn mình cho chặt đôi cầm hôn na tránh thay mình cho chặt sạc luôn ấy hay bị vô tập nhiều thì mỗi cái bê quạt thôi làm nào thì sao khmer còn vào là bạc quát cứ tầm lại sầm bớt từng tay mà đong rồi thế quạt xoay rồi sầm bớt nát là ban thu thay hay riêng ai chỉ riêng chưa rồi thì sầm bớt thu thay ở quạt bàn hay còn vào là bạc quát thôi làm nào cứ tha quạt khát pel thôi làm nào đứng nhạc lá quạt cha cha hái quạt ọt đào thôi làm nào chẳng rồi mới quạt thôi làm nào chỉ lược tì muối ọt miền bằng ôn rồi muối ọt miền con trai tới chỉ muối quạt nó ngàn chỉ còn vào là bạc quát đây được chưa quạt xua dướng ta càng tăng vị thế nát làm bay quạt có mọi cùng vùng ven đầu tiên các bạn họ mũi mũi thầm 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 đây chẳng phê chán bà quạt cha cha hái quạt lơ khởi học sập ram ấy chẳng quạt cha chúng tôi dễ dưng đã quạt chi ở tây luôn chạy mặt đồng vì đầu tiên gặp con muốn thả quạt cha cha phê quạt đào mình bán quạt đào du mình bán được chứ nói ai đã xong ở tây ở đôi quạt chẳng đặc biệt quạt bàn ở tây luôn nhé quạt ở miền thuộc ấy thấy cái đôi quạt thôi là bị đam đặt chọc chạy mặt đồng มันจำแต่บำราศิวาหลัดอ่อนดาวติดจนขมายแต่เป็นตีรถท้าได้บานเพื่อครูนหมกรุนในสกบารังในขนมทุสวัสดิ์ในหมกปอนตะบูนในแปดซับก็มีขนมผ่องได้จ้องอ้อยขมิ้นในการในสกบารังนี้บานแต่สกอตเตกอมบูเชียได้จีซับกับนัดหรือว่าปุบดายชุมวิคุณขมายแต่ถ้าก่อนมันได้เวลตลอดแต่เป็นซ้อรวมมวยมันแผ่ปรางเกี้ยเกี้ยดาวติดในสกขมายเพชรชั้นยมยมจูจัดในนอมอ่อยเกี้ยตือปีตัวที่มวยบัสนจิเกจีขมาย กิจการนั้นสว่างยังเติร์ดเติร์ดเวลตลอดเติร์ดขึ้นอยู่ปรางกิธาคาสินเติร์ดเติร์ดเติร์ดยังเติร์ดดานไปยังเติร์ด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 เติร์
ក៏ខ្មែរនៅស្រុកនេះវាស្រួលពេកពេកច្រើនដល់ពេលលួចនៅកន្លែងស្រួលពេកទៅអាការលំបាកហ្នឹងគ្នាអត់ស្អីដឹងប្រហែលទេដូច្នេះមិនអាការតស៊ូក្នុងជីវិតអត់ស្អីមានតែម្ដងដូច្នេះបើសិនជាបានទៅស្រុកខ្មែរបានឃើញនៅស្រុកខ្មែរតើនៅស្រុកខ្មែរការក្រីក្រការលំបាកការរស់នៅយ៉ាងម៉េចហ្នឹងអាចឲ្យខ្មែរហ្នឹងមានកំណត់មកទេវិញមានកំណត់ ជាងមុននៅក្រុមហ៊ុនសវណ្ណវយ៉ាខ្មែរគឺជាអតិថិជនផ្នែកមុខកពុតមែនក៏ប៉ុន្តែក៏មានផងដែរជនជាតិដទៃទៀតដែលត្រូវការសម្បត្តិសម្រាប់ធ្វើដំណើរទៅលេងប្រទេសកំណើតឥឡូវអតិថិជនខ្ញុំមានមិនមែនតែខ្មែរមានទាំងពួកបារាំងពួកអាហ្វ្រិកខ្មៅអាហ្វ្រិកជាខាងជើងក៏មានក៏លេងសម្បត្តិស្រុកគាត់ភាគច្រើនបើយើងបានអតិថិជនពួកអាហ្វ្រិកល្អពីព្រោះពួកគាត់មួយឆ្នាំដូចខ្មែរយ៉ាងដែរមួយឆ្នាំគាត់ពឹងត
ຈັ່ງຊິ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 ຈັ່ງ
ដែលមានដីតូចបាទលោកនៅសាវជិបរាំងអន្តរជាតិ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងនៅរុស្ស៊ីនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានគាំទ្រកម្មវិធីផ្សាយរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសហការីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា